ជីវិតដ៏កំសត់មនុស្សជាច្រើនគៀមសង្កត់ហេតុអ្វីទេវតាប្រទានជីវិតដែលជួបតែភាពជូចចត់ខ្ញុំមិនសូវមានភាពអំណត់នៅក្នុងចិត្តរស់នៅរាល់ថ្ងៃខ្ញុំគ្មានចំណេះក៏ប៉ុន្តែខ្ញុំមានគំនិតចិត្តហើយនឹងកាយវាកំពុងត្រូវហូរសាច់រោគជំនួយគ្មានអ្នកណាគេមើលឃើញហើយក៏គ្មានអ្នកណាគេចង់ជួយមានតែខ្លួនមួយបឹងតែខ្លួនឯងខ្ញុំចំបាញ់ខ្ញុំនេះព្រោះ ផ្លូវជីវិតកំពុងជួបទុក្ខសោកនៅជុំវិញខ្លួនសម្បូរតែអ្នកបងគ្មានភាពស្មោះត្រង់បន្តដំណើរទៅមុខមិនដឹងតែផ្លូវនោះវារឺត្រង់តើខ្ញុំគួរសួរអ្នកណាអ្នកណាគេចង់ជួយរួមនៅរាល់ថ្ងៃខ្ញុំមានតែខ្លួនខ្ញុំមួយខ្ញុំគ្មានជំនួយគ្មានអ្នកណាចង់ជួយមនុស្សដូចជាខ្ញុំតើជីវិតនេះបែបណា ជីវិតមួយនេះអាណាទៅក៏ត្រូវខ្ញុំជាប់ហើយខ្ញុំចង់ត្រឹមនឹងហើយជីវិតលែងមានតម្លៃហើយសួរគ្នាអ្នកណាឆ្លើយឧបសគ្គជាច្រើនដែលខ្ញុំបានជួបបន្តដំណើរនៅខាងមុខមានតែងស្ត្រីជុំវិញខ្លួនហើយខ្ញុំជួបតែទុក្ខហេតុអ្វីក៏ជីវិតមួយនេះលំបាកគ្មានទេក្តីសុខហើយខ្ញុំលំបាកកំចាំងលំបាករែងតែទុក្ខគ្មានទេវាថាស្រណុកសុខស្រួលគ្មានទេភាពសោយកាកក្អាយគ្មានទេពេលវេលាសោយសប្បាយមានតែទឹកភ្នែកជុំតែរឿងក្រៅក្
trong kết vừa trở lòng. Bên tay bên tôi tới hơi, thu dân nào bên tôi cho mình.